បាទបងប្អូនអរគុណពេលនេះខ្ញុំបានមកដល់កន្លែងកូនខ្មែរកែច្នៃផលិតម៉ាស៊ីនដាំដំឡូងដោយម៉ាស៊ីនដាំដំឡូងនោះគឺមានទាំងការពូនដីហើយភ្ជួរពូនដីហើយគឺដំឡូងចេញមកដាក់ឈុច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 តែម្ដងហើយនេះគឺជាកន្លងនេះជាកន្លងដែលយើងដាំមិញនេះយើងដាំមិញនឹងឃើញថាល្បឿននៃការដាំលឿនណាស់ភុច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 មកវាដោតដំឡូងដោយលក្ខណៈកាត់ស្មៅហើយដោតដំឡូងពីមួយទៅមួយគឺបានតាមយើងកំណត់បាទហើយនេះគឺជាអ្នកកែច្នៃម៉ាស៊ីនហ្នឹងបាទឥឡូវនេះខ្ញុំសួរឲ្យបានដឹងអំពីអ្វីៗសបែបៗយ៉ាងក្នុងហ្នឹងណាបាទអញ្ចឹងអាម៉ាស៊ីនហ្នឹងគឺយើងនិយាយពីមកកំណត់ក្រោយណាបាទលោកគ្រូដល់ពេលយើងយកអត្រាហ្នឹងឲ្យយើងយកអាម៉ាស៊ីនកំណត់ក្រោយហ្នឹងយើងយកទៅសដងអត្រាក៏បានបាទភ្ជាប់ជាមួយកោយន្តក៏បានកយុនបានទេកយុនអត់បានទេគ្រូព្រោះដោយសារបច្ចេកទេសនេះភ្ជាប់ទៅមានកលក្ខណៈ TBO របស់ tractor អញ្ចឹងបានតែជាមួយ tractor ទេខ្នាតណាខ្លះ tractor មានច្រើនប្រភេទ Ford ក៏ប្រើបាន Kubota ក៏ប្រើបានអូខេឥឡូវមើលដំឡូងពេលដែលយើងដាំយើងធ្វើម៉េចបងពីរនាក់នេះគាត់ដំឡូងគឺយើងត្រូវយកដាំដំឡូងយកមកដាក់នៅលើនឹងសិនបាទលោកគ្រូយើងអាចដាក់បាន100ដើមចន្លោះពី200ទៅ300ដើម200ទៅ300ដើមតលងក្នុងមួយកង់ហ្នឹងប៉ុន្មានម៉ែត្រមួយកង់ហ្នឹងចន្លោះអាស្រ័យលើតាមប្រភេទចការបស់គាត់តែបើជាក់ស្ដែងនេះចន្លោះពី1ម៉ែត្រកន្លះទៅ2ម៉ែត្រហើយម្ដាំយើងអាចកាត់បានប៉ុន្មានកង់ម្ដាំអាស្រ័យទៅលើការដោតរបស់គាត់ដូចជាអូអាការដោតនេះយើងកំណត់ទេណាបាទបាទការដោតរបស់គាត់ដីខ្លះយើងកំណត់ឲ្យមួយទឹកពីរទឹកបីទឹកអីចឹងទៅគ្រូបាទអូឥឡូវតលងហ្នឹងយើងយកមកដាក់ធ្វើម៉េចតឡងនឹងយកមកញាត់ទៅនឹងមកញាត់នៅក្នុងនឹងនៅពេលដែល tractor តំណាការទៅមុខញាត់នឹងបាទនៅពេលដែល tractor បើកល្បឿនទៅមុខបាទតែការបើកល្បឿននឹងគឺត្រូវតែបើកល្បឿនឲ្យស្មើគ្នាបាទបាទហើយដោតផ្លុចចឹងមកវាកាត់ឡើយណានេះកន្លែងកាត់គ្រូនេះកន្លែងកាត់អូកបិតកាត់ទេណាកបិតកាត់អូអញ្ចឹងប្រព័ន្ធនឹងគឺគូបគ្នាទៅកបិតរត់ចូលគ្នាគឺកាត់ដើមនឹងដោយស្វ័យប្រវត្តិបាត់មកណាកាត់បាត់ហើយបានខាងក្រោមបាត់បាត់ហើយខាងក្រោមនេះខាងក្រោមនឹងគឺជារុនដែលបញ្ជូនដើមដំឡូងនេះដើមដំឡូងមកក្រោមហ្នឹងមកដើមដើមដំឡូងនឹងញាត់ចូលក្នុងរងតែម្ដងបាទដល់ញាត់ហើយញាត់ហើយមិនទៀតញាត់ហើយគឺបានដើមដំឡូងលើរងបែបនេះពោះចឹងបានន័យថាអាផាលខាងមុខពីរហ្នឹងវាភ្ជួរហើយវាពូនដីមកបាទភូមិរងជាមុនអូវាភ្ជួរវាផ្គុំវាពូនរងជាមុនតែនេះដោតតាមក្រោយទៅតាមក្រោយទៅមិនមែនដោតឲ្យបានភ្ជួរពូនគល់ទេបាទអត់ទេព្រោះដោយសារផាលនៅខាងមុខជាស្រេចផាលលើកផ្គុំរងរួចលើកផ្គុំរងមកដល់កន្លែងដោតតែម្ដងអញ្ចឹងស្វ័យសង្វាក់នៃគ្រឿងម៉ាស៊ីនរបស់យើងកាត់ចាប់ដើមហើយកាត់ហើយដោតដាំដល់ពេលរងយើងបានលើកផ្គុំជាស្រេចដោតដាំតែម្ដងលោកគ្រូបាទបាទអញ្ចឹងមានផាល2មានផាល2ហើយមានអានេះកង់កង់សងខាងកង់នេះកង់ដូចមានកម្មទេណាកង់នេះកម្មដើម្បីជួយជំនួយក្នុងការរំវល់តែប៉ុណ្្នឹងហើយមួយទៀតជាមួយនឹងប្រព័ន្ធមេកានិកបត្យាជាមួយនឹងកបិតសម្រាប់កាត់ដើមអញ្ចឹងនៅពេលដែល tractor វល់ទៅមុខទៅកង់នេះវាវល់តាមដំណើរនឹងដែរធ្វើឲ្យកបិតនេះមានរំវល់កាត់ដើមមកនេះជាប្រព័ន្ធមេកានិកហើយបានជាគេធ្វើកង់នឹងដែលមានកម្មលយចេញមកខាងក្រៅអញ្ចឹងដើម្បីជួយសម្រួលក្នុងការដំណើរការទៅមុខទៅអត់មានបញ្ហាជាមួយនឹងការជាប់អត់វល់បាទចុះចង្វាក់នេះយើងឃើញថាវានៅជាមួយនឹងរងអញ្ចឹងវាប៉ះរងអញ្ចឹងខូចដែរអត់អីទេគូអត់មានបញ្ហាទេពាក់ព័ន្ធនឹងប្រព័ន្ធមេកានិករបស់ចង្វាក់នេះពីព្រោះអីចង្វាក់នៅពេលដែលផ្គុំរងហើយចង្វាក់នៅគៀនរងនៅឡើយបាទហើយនៅពេលដែលយើងបើក tractor ឬក៏យើងបើកក្នុងការដាំហ្នឹងគឺយើងជាអ្នកកំណត់ល្បឿនវាបាទបាទដីខ្លះទៅយើងកំណត់ថានេះដូចជា2ចង្អាមនេះបានទឹកហ្នឹងហ៎4ទឹកកន្លះ4ទឹកកន្លះ1 4ទឹកកន្លះ5ទឹកអញ្ចឹងពី4ទឹកកន្លះ1 4ទឹកកន្លះ1ស្មើគ្នាហ្មងបាទលោកគ្រូបាទបើសិនជាយើងដាំដោយដៃអាចបានស្មើអញ្ចឹងឯណាដាំដោយដៃគាត់អាចលំអៀងដែរហើយមួយទៀតលម្អឿននៃការដាំរបស់គាត់បាទអញ្ចឹងដូចដាំដោយដៃគាត់ដោតទៅតាមហ្នឹងបាទម៉ាស៊ីននេះបើយើងប្រៀបធៀបអំពីការដាំដោយដៃវិញអើមុនពេលដែលយើងធ្វើម៉ាស៊ីនហ្នឹងតើកសិកររបស់យើងតើគាត់យកអីដាំមុនពេលមានម៉ាស៊ីននេះបាទពីដើមមកគឺកសិករគាត់ដាំដោយដៃដាំដោយដៃបាទការដែលគាត់ពូនអាដីនឹងឡើងមកគាត់ដោយដៃបាទហើយការដែលគាត់ដាំមួយមួយដោយដៃដែរបាទបាទបានន័យថាយូរណាយូរលោកគ្រូហើយអស់កម្លាំងច្រើនណាអស់កម្លាំងច្រើនឥឡូវនេះគឺថាម៉ាស៊ីនហ្នឹងគឺ
វាពូនជារងចឹងហើយលើកជារងហើយហើយគឺវាដាំដោយស្មើគ្នាទៀតបាទលោកគ្រូបាទហើយសំបីតែប្រវែងតលងហ្នឹងក៏ដោតចូលក្នុងដីហ្នឹងក៏ស្មើគ្នាដែរបាទបាទវាអាចល្អៀងតិចតួចពាក់ព័ន្ធនឹងការចូលដីព្រោះដោយសារធម្មតាដីចម្ការយើងវាទួលតិចតួចវាធ្វើឲ្យត្រាក់ទ័រយើងផ្អៀងល្អៀងតិចតួចវាមិនស្មើទាំងស្រុងសក្រិតទេគ្រូគាត់ថាវានៅកម្រិតទទួលយកបានដូចគ្នាហើយបើសិនជាយើងកោះដោយដីក្នុងការពូនរងរងនេះប្រហែលជាយើងកោះបានរាក់មែនទេបានឯផ្គុំរងគុំរងបានរាក់ប៉ុន្តែបើយើងប្រើម៉ាស៊ីននេះគឺបានជ្រៅបានជ្រៅបានជ្រៅនេះវាធ្វើឲ្យមើមធំត្រូវឯងគូមើមធំជាងមុនមើមធំជាងមុនហើយដីផុសជាងមុនដីផុលធូរជាងមុនហើយយើងពេលដកវិញយើងស្រួលដកដែរស្រួលដកទៀតអញ្ចឹងបើយើងកំណត់ប្រវែងពីមួយទៅមួយអាស្រ័យលើដីបើសិនជាដីល្អយើងដាក់វែងទៅបាទដីមិនសិនល្អយើងដាក់ចិត្តទៅបាទត្រូវបាទអាស្រ័យលើចំណូលចិត្តរបស់ប្រជាកសិករគាត់ចង់បានកម្លាតណាបាទសម្រាប់មជ្ឈដ្ឋានរបស់គាត់បើយើងនិយាយអំពីលបឿននិងភាពងាយស្រួលបើប្រៀបធៀបជាមួយនឹងការដាំដោយដៃវាជួយបានប្រមាណខុសគ្នាប្រមាណដងតែឧទាហរណ៍មហាតាយើងប្រើមនុស្សម៉ាណអ្នកក្នុងការដាំហើយប្រមាណម៉ោងឬក៏ប្រមាណថ្ងៃហើយបើប្រើម៉ាស៊ីននេះវិញប្រមាណម៉ោងប្រមាណថ្ងៃបើសិនពីនិយាយពីម៉ាស៊ីនរបស់យើងនឹងក្នុងមួយថ្ងៃគាត់អាចធ្វើការបានចន្លោះពី3ទៅ5ហិកតាក្នុងមួយថ្ងៃដាំបាន3ទៅ5ហិកតាបាទបាទវ៉ាវបាទចុះ3ទៅ5ហិកតានោះបើយើងប្រើមនុស្សដាំវិញគឺយើងត្រូវប្រើប្រមាណអ្នក3ទៅ5ហិកតាអឺចំពោះតន័យនេះខ្ញុំអត់សូវច្បាស់ដែរគូពូតាមមើលហើយច្រើនណាស់តាមមើលច្រើនគូតាមមើល100អ្នកដែរអឺ3ទៅ5ហិកតាលើគូអាចលើពីតន័យហ្នឹងអញ្ចឹងមួយថ្ងៃគឺយើងអាចដាំបាន2ទៅ3ហិកតាបាទអាយ៉ាចំណេញច្រើនណាស់បាទបាទចុះចំពោះការស៊ីសាំងវិញក្នុងមហាតាវាស៊ីសាំងអស់ម៉ាងពាក់ព័ន្ធនឹងបច្ចេកទេសនៃការប្រើលបឿនត្រាក់ទ័រអ្នកដែលបញ្ជានឹងដែរបើសិនជាគាត់ត្រូវការលបឿនលឿនគាត់បញ្ជាត្រាក់ទ័រលឿនគាត់ជន់ gear លឿនអាហ្នឹងស៊ីសងទៅលើបច្ចេកទេសហ្នឹងបាទបាទតើកន្លងមកតើខាងប្អូនហ្នឹងផលិតអាហ្នឹងយើងផលិតដោយខ្លួនឯងណាផលិតដោយខ្លួនឯងផលិតដោយកូនខ្មែរបាទដោយកូនខ្មែរបាទហើយចេះបច្ចេកទេសនៃការផលិតហ្នឹងមកពីណានេះគឺជាកំហើញរបស់ស្ថាបនិកសហគ្រាសបច្ចេកវិទ្យា 007AI ហ្នឹងគាត់ឃើញតម្រូវការកាលពីមុនប្រជាជនយើងគាត់ដាំហ្នឹងមានលបឿនយឺតបាទបាទហើយចំណាយច្រើនអញ្ចឹងគាត់បានសិក្សាស្វែងយល់ទៅក៏កើតគំនិតផលិតម៉ាស៊ីនដាំដំឡូងនេះដើម្បីជួយជំនួសកម្លាំងប្រជាជនហើយបង្កើនលបឿនបាទបាទបង្កើនលបឿនដើម្បីសំចៃបាទបងប្អូនអរគ្នានេះគឺជាម៉ាស៊ីនមួយទៀតហើយជាម៉ាស៊ីនដ៏ឆ្លាតវៃក្នុងការដាំដំឡូងដែលកូនខ្មែរយើងអាចផលិតបានហើយមានគុណភាពល្អអ្នកប្រើប្រាស់ជាច្រើនអ្នកគឺគាត់បានឲ្យ feedback មកគឺល្អពិតប្រាកដហើយខ្ញុំបានចុះមកមើលដោយផ្ទាល់ឃើញថាការដាំនេះពិតជាដាំបានស្មើល្អលឿនល្អហើយបំផុសដីមកបានល្អបាទលោកគ្រូអាអេមណាបងប្អូនលឿនរហ័សហើយយើងគាត់ទៅច្រោទៅវាបើទៅហ្មងអត់ចាំបាច់ពិបាករុញទេបាទបាទបាទខ្មែរកូនខ្មែរអាចធ្វើបាន